អង្គលោកជំរះប្រកាសបន្តកិច្ចដំណើរការនេះទេទីសំណាកាហើយមុននឹងផ្ដល់វិធានការជូនទៅដើមដំណាក់រដ្ឋវិនីថ្លៃនៅទុកសោកវិធានីរបស់គាត់អង្គជំរះសូមអញ្ជើញលោកដូចភារីឡើងរាយការណ៍ពីស្ថានភាពវត្តមាននិងអវត្តមានភាគីនិងបុគ្គលដែលអង្គជំរះក៏អញ្ជើញចូលរួមនៅក្នុងកិច្ចដំណើរការសំណាកាថ្ងៃនេះ សូមគោរពលោកប្រធានក្នុងសវនាការថ្ងៃនេះគ្រប់ភិក្ខុទាំងអស់នៅក្នុងរឿងក្តីមានវត្តមានលើកលែងតែជនជាប់ចោតយើងសេរីអវត្តមានដោយសារមូលហេតុសុខភាពប៉ុន្តែយោងតាមពាក្យសុំលះបង់សិទ្ធិរបស់ខ្លួនឯកសារ E237 ជនជាប់ចោតបានស្នើសុំលះបង់សិទ្ធិមានវត្តមាន នៅក្នុងដំណើរការសវនាការនៃការស្ដាប់សក្ខីកម្មរបស់ដើមម្ដងរដ្ឋវេនីនៅចំពោះមុខនេះសិទ្ធនេះក៏បានលះបង់ផងដែរចំពោះការស្ដាប់សក្ខីកម្មដើមនឹងរដ្ឋវេនី TCCP 25ដែលអង្គជំនុំជម្រះសាលាដំបងគ្រងនឹងស្ដាប់សក្ខីកម្មនៅថ្ងៃនេះដើមម្ដងរដ្ឋវេនីដែលមានរហស្សនាម TCCP 25មានវត្តមានរួចជាស្រេចរងចាំការកោះហៅពីអង្គជំនុំជម្រះសូមអរគុណ អរគុណបាទអរគុណមកជាកិច្ចបន្តអញ្ញប្រសុំបន្តពិធីការជូនទៅដើមម្ដងរដ្ឋវិនីយឹមសវណ្ណលោកស្រីអាចធ្វើទៅដីថ្លែងរៀបរាប់អំពីទុកសោកវេទនារបស់លោកស្រីនៅក្នុងឡុងពេលកម្ពុជាប្រជាធិបតេយ្យដែលអញ្ញប្របានជម្រាបជូនលោកស្រីកាលពីរសៀលថ្ងៃសុខកន្លងមកក្នុងនាមលោកស្រីជាដើមម្ដងរដ្ឋវិនីមានសិទ្ធធ្វើដីថ្លែង ដូច្នេះប្រសិនបើលោកត្រីមានបំណងចង់ធ្វើដូច្នេះសូមអញ្ជើញសូមជ័យលោកមេធាវីបាទសូមគ្រប់លោកប្រធានលោកលោកស្រីចៅក្រុមភិក្ខីអង្គសាវនាការទាំងមូលសាធារណជនដើមម្ដងរដ្ឋវិញនេះខ្ញុំបាទដោយបានពិភាក្សាជាមួយមេធាវីដើមម្ដងរដ្ឋវិញនេះដតីទៀតនិងលោកស្រីអេលីសាបេតស៊ីមូហ្វយើងខ្ញុំមានបំណងធ្វើការស្នើសុំ មួយជូនអង្គជំនុំជម្រះគោលបំណងនៃការស្នើសុំគឺស្នើសុំឲ្យដើមបណ្ដឹងរដ្ឋវិញនេះដែលត្រូវបានកោះអញ្ជើញមកធ្វើសិក្ខាកម្មក្នុងករណី002នេះទោះបីនៅក្នុងករណី002លើ01នេះក៏ដោយស្នើចង់សុំឲ្យគាត់មានសិទ្ធិនិយាយពាក់ព័ន្ធផងដែរទៅនឹងភាសនកម្មដែលនៅក្នុងករណី002ទាំងមូលតែម្ដង នេះជាគំនិតដែលយើងខ្ញុំចង់ស្នើសុំហើយបើលោកប្រធានអនុញ្ញាតឲ្យខ្ញុំបង្ហាញអំពីមូលហេតុផលនៅក្នុងការស្នើសុំនេះយើងខ្ញុំនឹងបង្ហាញប្រសិនបើលោកប្រធានអនុញ្ញាតសូមអរគុណលោកប្រធាន បាទសូមអរគុណលោកប្រធានជប់សិនសូមជើញលោកមេធាវីសនរុនខ្ញុំសូមជំទាស់ចំពោះការស្នើសុំឲ្យគាត់ឲ្យសាក់សីនឹងឲ្យដំណឹងរដ្ឋវិនិច្ឆ័យធ្វើថ្លែងអ្វីទាំងអស់ពេលនេះសនកា ដើមម្ដងរដ្ឋប្រនីមានសិទ្ធគ្រប់គ្រាន់ពេលដែលគាត់ឡើងមកចំពោះមុខតុលាការហើយមិនបាច់ដើមមេធាវីដើមម្ដងរដ្ឋប្រនីជំរុញដើមម្ដងរដ្ឋប្រនីដែលឡើងមកនេះឲ្យធ្វើអ្វីៗគឺជាសិទ្ធិរបស់គាត់គាត់ធ្វើបានត្រឹមណាគាត់ធ្វើប៉ុណ្ណឹងខ្ញុំថាអញ្ចឹងខ្ញុំសូមអរគុណខ្ញុំមានយោបល់ប៉ុណ្ណេះហើយខ្ញុំសូមជំទាស់បាទបាទអរគុណសូមស្ដាប់ មេធាវីនាំមុខតំណាងដើមម្ដងរដ្ឋប្រនីសិនណាដើម្បីយើងសម្រេចចុងក្រោយលើបញ្ហានេះថាតើវា
ខ្ញុំមានហេតុផលយ៉ាងដូចម្តេចទៅហើយភិក្ខីដតេទៀតរងចាំស្ដាប់នៅមតិយោបល់របស់មេធាវីនៅមុខតំណាងដើមដឹងរដ្ឋប្រវេនីជាមុនសិនរួចហើយយើងនឹងផ្ដល់វេទិកាជូនទៅភិក្ខីពាក់ព័ន្ធដើម្បីលើកមានលទ្ធភាពមានសិទ្ធិក្នុងការលើកឡើងពាក់ព័ន្ធទៅនឹងការលើកឡើងរបស់មេធាវីនៅមុខតំណាងដើមដឹងរដ្ឋប្រវេនីដើម្បីអង្គខ្ញុំដែរឈានដល់ការសម្រេចលើបញ្ហានេះឲ្យបាន ត្រឹមត្រូវមានមូលហេតុមូលដ្ឋានសមស្របតែម្ដងជាវាងបញ្ហានេះកើតឡើងម្ដងហើយម្ដងទៀតសូមអញ្ជើញលោកមេធាវីនៅមុខតំណាងដើមម្ដងរដ្ឋប្រវេនីបាទសូមអរគុណលោកប្រធានសូមគ្រប់លោកប្រធានលោកលោកស្រីចក្រមនិងអង្គសាវនាការជាចំមូលសាជាថ្មីបំបញ្ញមិញលោកសុនរុនបានលើកអំពីមតិ ក៏ប៉ុន្តែក្នុងកម្រិតលោកលើកឡើងទៅលោកហេតុផលឡើងម៉េចទៅបញ្ហានោះគាត់នឹងមានឱកាសលើកឡើងក្រោយទៀតមិនមែនលោកផ្ដល់វេទិកាឲ្យលោកឆ្លើយឆ្លងជាមួយនឹងសន្និរុននោះទេដោយសារមូលហេតុលោកមិញមិនទាន់បានលើកឡើងបង្ហាញហេតុផលទេលោកបង្ហាញហេតុផលឲ្យបានច្បាស់លាស់ហើយអង្គញឹមរះនឹងផ្ដល់វេទិកាឲ្យភាគីពាក់ព័ន្ធដទៃទៀតលើកឡើងពាក់ព័ន្ធទៅនឹងការ លើកឡើងការបង្ហាញហេតុផលរបស់លោកចំពោះបញ្ហានេះដើម្បីអង្គញឹមរះឈានដល់ការសម្រេចចុងក្រោយលើបញ្ហានេះតែម្ដងឲ្យចប់លើបញ្ហានឹងជៀសវាងការកើតឡើងម្ដងហើយម្ដងទៀតវាបង្កនៅស្ថានភាពស្មុគស្មាញដល់កិច្ចដំណើរការនីតិវិធីរបស់អង្គញឹមរះ បាទសូមអរគុណលោកប្រធានសូមអធិស្ឋានបញ្ញមិញ ហេតុផលដែលខ្ញុំស្នើសុំគឺថាដើមបណ្ដឹងរដ្ឋវិនិច្ឆ័យដែលបច្ចុប្បន្នត្រូវបានកោះហៅមកនិយាយនៅក្នុងក្របខ័ណ្ឌនៃរឿងក្តី 002 លើ 01មានន័យថាពាក់ព័ន្ធតែនឹងការជម្លៀសទី1ជម្លៀសទី2ហើយនឹងករណីទួលពោជ័យនេះខ្ញុំនិយាយ ត្រង់ថាគាត់មានសិទ្ធិនៅក្នុងការនិយាយពីផ្ទះសនកម្មគាត់ពាក់ព័ន្ធទៅនឹងបញ្ហានេះតែប៉ុណ្ណោះក៏ប៉ុន្តែដើមបណ្ដឹងរដ្ឋវិញ្ញាណនេះកាលណាគាត់បានដាក់ពាក្យនៅក្នុងករណី002គឺគាត់មានចេតនានៅក្នុងការនិយាយអំពីផ្ទះសនកម្មនៅក្នុងករណី002នេះទាំងមូលតែម្ដងអញ្ចឹងប្រសិនបើឲ្យគាត់និយាយអំពីផ្ទះសនកម្មដោយមួយផ្នែកហើយទុកមួយផ្នែកដោយមិន អញ្ចឹងគឺជាការលំបាកណាស់សម្រាប់គាត់នៅក្នុងការកម្រិតខ្លួនឯងថាឲ្យនិយាយអំពីផ្ទះសនកម្មនឹងការឈឺចាប់របស់គាត់តែលើករណី002លើ01តែប៉ុណ្ណោះព្រោះថាគាត់មិនមែនជាអ្នកជំនាញទេទី1ទី2ខ្លួនគាត់នេះទៀតសោតការឈឺចាប់របស់គាត់គឺមានលាយទាំងការឈឺចាប់ផ្លូវចិត្តទាំងផ្លូវកាយអាច ចូលទៅក្នុងវាត្រូវចូលទៅក្នុងករណី002ទាំងមូលទាំងម្ដងហើយជាការមិនត្រឹមត្រូវទេដែលយើងកាត់ផ្ដាច់ការឈឺចាប់ឬក៏ការបាត់បង់របស់គាត់ឲ្យនៅជាផ្នែកជាផ្នែកឲ្យនិយាយតែត្រឹម01លើ01ហើយទុកផ្នែកផ្សេងទៀតមិនឲ្យនិយាយហើយហើយផលផ្សេងទៀតគឺថាបើគាត់បានមកនិយាយនៅទីនេះហើយការដែលគាត់ត្រូវនិយាយអំពីការឈឺចាប់របស់គាត់នឹងជាការសំខាន់បំផុតហើយដែលតំណាងឲ្យការឈឺចាប់របស់ ជនរងគ្រោះដតីទៀតផងហើយកាលណាគាត់និយាយអាចនិយាយអំពីការឈឺចាប់អស់ពីខ្លួនគាត់ធ្វើឲ្យគាត់ស្រាកស្រានហើយធ្វើឲ្យអ្នកដែលជាជនរងគ្រោះផ្សេងៗទៀតដែលនៅក្នុងផ្ទៃប្រទេសហ្នឹងមើលទៅឃើញថាតឡាការនេះអនុញ្ញាតឲ្យជនរងគ្រោះដែលជាដើមបណ្ដឹងរដ្ឋវិញ្ញាណនិយាយអស់ពីខ្លួនតែម្ដងដូច្នេះធ្វើឲ្យដើមបណ្ដឹងរដ្ឋវិញ្ញាណក៏ដូចជាជនរងគ្រោះផ្សេងៗទៀតក៏ដូចជាសាធារណជនមើលទៅឃើញថាតឡា
miền ca chỉ là sơn lát không chặt vào chân rồng cua, tại một đòn chẳng nên chỉ hai phần mùi chấm nuối này khi ông sơn tha sôm ao đam bên đông đội bên này mình là dây trâm tại sôn pi lơ sôn mùi tế ao này dây lỗ hố tức đó là sôn pi tiếng mùi tại một đòn hai khi ông lục sợi Elizabeth Simonofo nông miền hai phần bàn thay bàn tay tua tiệt sôm lục thiên anh nhàn sôm chơi. Oui, bonjour Monsieur le Président, Mesdames et Messieurs les juges et bonjour à tous. Je voudrais simplement ajouter quelques mots et je partage bien évidemment totalement ce qui vient d'être exprimé par mon confrère. Je dois dire que pour moi, il relevait de l'évidence que les partis civils pouvaient exprimer leur souffrance d'une façon globale sans qu'on leur demande de découper cette souffrance en morceaux. C'est un exercice impossible pour elles. Ce sont des victimes d'un régime avec des événements divers. La souffrance ne se découpe pas en petits morceaux, chronologiques ou techniques. Il n'y a pas les cauchemars qu'on a du fait des transferts forcés et les cauchemars qu'on a du fait des exécutions. Il n'y a pas les souffrances qu'on a et les perturbations mentales qu'on a du fait des exécutions qu'on a vues sur la route et celles qu'on a vues par la suite. Il y a une souffrance globale de la partie civile avec une succession d'événements qui fait qu'elle est aujourd'hui ce qu'elle est et qu'elle souffre aujourd'hui ce qu'elle souffre. Demander à une partie civile qui a une souffrance qu'elle peut exprimer et un préjudice matériel qu'elle peut exprimer de découper cela en morceaux, c'est quelque chose d'impossible. Et c'est quelque chose qu'elle n'a pas à faire. Elle doit pouvoir exprimer sa souffrance d'une façon globale. On ne peut pas lui demander de faire cet exercice impossible. Merci et bonjour Monsieur le Président, Mesdames et Messieurs les juges, et bonjour à toutes les parties et au public. Je partage le point de vue exprimé par les parties civiles. En réalité, les parties civiles, leur demande de constitution de partie civile a été jugée recevable pour l'ensemble du dossier 2. Et comme il a été dit maintenant, séparer les souffrances et le préjudice entre la première phase du procès 2 et le reste du dossier 2 me semble totalement artificiel. Effectivement, les souffrances ne peuvent pas être compartimentées comme cela serait le cas si on lui demandait de se limiter aux souffrances immédiates suivant l'évacuation ou les deux phases de mouvement forcé. Deuxièmement, ici, il ne s'agit pas d'entendre des éléments de preuve qui porteraient préjudice en tant que tel aux accusés, mais il s'agit de souffrance, l'occasion pour les parties civiles de faire valoir en public quelles ont été leurs souffrances. C'est un autre niveau, évidemment, ce n'est pas une déclaration sur les preuves, mais une déclaration qui se limite aux préjudices et aux souffrances. Et il me semble qu'il y aurait lieu d'être un peu plus ouvert sur le fait d'entendre les parties civiles sur l'ensemble, alors, et ne pas compartimenter les souffrances qu'elles ont subies. Merci, c'est tout ce que j'aurais dit. À moins que mon confrère ait quelque chose à ajouter. Merci, monsieur le Président. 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 អំពីការឈឺចាប់របស់គាត់នៅក្នុងពេលសនាការនៅពេលនេះគឺមានផលប្រយោជន៍ខ្លាំងណាស់ចំពោះកិច្ចដំណើរការនៅពេលនេះព្រោះអាចឲ្យសារជនបានយល់ច្បាស់អំពីការសម្ដែងនៃការឈឺចាប់របស់ដើមរបស់នេះក៏ដូចជាជនក្នុងគ្រោះទី1ទី2គឺធ្វើឲ្យគាត់អស់ចិត្តហើយនឹងគាត់ពេញចិត្តចំពោះការចូលរួមនៅក្នុងពេលនេះយ៉ាងទៀតធ្វើអ្នកដទៃទៀតដល់នៅប៉ានេះទៅពេលក្រោយគាត់ក៏សម្រេចចិត្តក្នុងការចូលរួមដែរចឹងខ្ញុំគិតថាអង្គជំនិតគប់បី
chia cầm nít mũi đại mê tiểu vi nâng bệ nhá trâu tài nai nôm nâng xa xù nâng nai nôm đau mà đăng ra bài này môn pil màu chung phố múc tà lạc à pil cầm nít tiếng ớt đi đại lực lãng tiếng phần mán chia phía rác cách yếu rô bó chào cọng là hai cầm nít tiếng ớt đại bàn lực lãng đi khiếm mình còn trở hay nhóm xong chúm trở ní chìa ca nai nóm đâm bấy ờ chìa ca đất mục xa xây với xa xây miên sức nâng này dây cả lạc máu mà máu xong ăn nhạt bị tạc ca và bị máu mà ngay rồi bị ngay bàn mà thấy chúm chưa tham môn nâng xa xây mọc một cây cái này ní xa xây bàn chút mê tử vi đàm răng rộp vào ní rồi đài đàm răng rộp vào ní xong tu ban chụp ban vì sủng phi ban này dây khi này ở chết ở trong á rập mà rập ngày đôi thay đồng phê nhà cái đây mình cô mà dây pin này tiếp đầm bay chui chùm rừng lướt ao mì ao đầm đang rập rập này nực hơi hái plech chụp phê tới đầm bay ao này gì anh ấy chỉ cả mỗi nằm một sầm ở cồn cồn sầm chơi Thank you, Mr. President. Good morning, everyone. And I hope everyone had a pleasant weekend. I just have a few points to add to what my colleague Major Sanarun just said. First of all, I think we should absolutely dispense once and for all with the notion that there's going to be another trial in case two. But clearly, we're stuck with case 002/001. That is the trial we're hearing now, and there will never be another one. I think everyone agrees with that. The second point I'd like to make, just as it's very difficult to compartmentalize suffering, it's equally difficult to compartmentalize issues with respect to what has taken place over the course of 4 years. Our client has been cut off on several occasions, has not been permitted to talk about contextual items, things that may relate to one thing, things that may relate to another thing. He's been forced to compartmentalize his comments in this court. He is a party. So I would just invite the chamber in deciding this request to take into consideration the serious limitations that have been placed on Moon Chia's participation in these proceedings. He has been shut down by the chamber on numerous occasions. He has not been allowed to say what he believes is relevant to his defense case. So again, just to make the point very clear, I appreciate and I accept that it's difficult to compartmentalize suffering. It is equally difficult to compartmentalize context events that have taken place. You can't slice things up in little units, in mini trials, as it were, and say, this is relevant, this isn't relevant, this is not relevant. We need to see things in context. So those are our submissions. If the civil parties are going to be given the leeway to talk about everything that's happened to them, allegedly, then we would submit our clients should be given, as parties to the proceedings, our clients should be given equally way. Thank you. សូមជ័យលោកមេធាវីជាតិការពីក្រីលោកខៀវសំផនបាទសូមអរគុណលោកប្រធានសូមគោរពក្រុមប្រឹក្សាជំនុំជម្រះខ្ញុំបាទសូមជំទាស់ចំពោះសំណើនេះដោយហេតុផលថាកិច្ចបំបែកនីតិវិធីក្នុងសំណុំរឿងនេះគឺបានសម្រេចរួចហើយហើយយើងបាន ធ្វើអនុវត្តកន្លងមកហើយហើយការស្នើសុំជាថ្មីថាឲ្យដាក់មិនដឹងរដ្ឋប្រវេណីដើម្បីថ្លែងនៅក្តីទុកសោកណាមួយដែលពាក់ព័ន្ធនៅក្នុងសំណុំរឿង02/2ដែលមិនជាប់ពាក់ព័ន្ធទៅនឹងអ្វីដែលជាដំណើរការក្នុងនីតិវិធីរបស់យើងនេះវាមើលទៅហាក់ដូចជារឿងចម្លែកឬក៏ថាជារឿងកំ្លែងទៅវិញទេបើពីព្រោះ
Young at Bambi Pier Sakhne Pongs, Talaka, Otter Capo, the Mian Dambay, some right to some right at Tong, the Nung Caroline Nupong, had a band, Trail Behind, on Hyde Mui Dial, Manchopia Pong Babney. Let you know, leave it to our Mian Papal, the doll, Chut Robotun, Chop Chop, Pong Dai, Dosa, a Quartman Ban, Capir, Rugo Behind, the Tongs of Nomrung, Son Pisla, P. Nute, Tai Bai Chi, on Hyde Relook Behind. ជូនអង្គជំនុំជម្រះទៅវិញហើយម្យ៉ាងទៀតខ្ញុំយល់ឃើញថាតាមការលើកឡើងរបស់តំណាងសហប្រជាញាថាដើម្បីប្រកបចិត្តដល់ភាគីដើមដឹងរដ្ឋវិនិច្ឆ័យនេះខ្ញុំយល់ឃើញថាមិនជាការសំស្របទេពីព្រោះដំណើរការនីតិវិធីនេះគឺធ្វើដើម្បីយុត្តិធម៌គឺត្រូវតែធ្វើដើម្បីឲ្យមានភាពយុត្តិធម៌ទាំងភាគីទាំងអស់ ដែលមាននៅក្នុងនីតិវិធីមិនមែនសម្រាប់ប្រកបចិត្តទៅលើភាគីណាមួយទេបាទហើយដូច្នេះខ្ញុំយល់ឃើញថាសឡំមកវិញគឺថាដីកាបំបែកសម្រាប់បំបែកក្តីនោះគឺវាមានហេតុផលគ្រប់គ្រាន់សម្រាប់យកមកអនុវត្តបន្តទៅទៀតដោយមិនចាំបាច់ធ្វើការកែប្រែទេបើសិនជាការមានការកែប្រែវាត្រូវតែរៀបចំក្តីទាំងមូលនឹងបញ្ចុះគ្នាវិញដោយលុបចោល Merci, Monsieur le Président. Je crois en effet que la question qui se pose ce matin est une question importante. J'ai le sentiment que finalement, les parties civiles vont provoquer avec cette proposition très exactement ce qu'elles cherchent à éviter, c'est-à-dire que leurs clients, qui sont, je le rappelle, non pas encore des victimes, mais pour l'instant des plaignants, eh bien, leurs clients vont venir à cette barre décrire des faits, et puis ensuite, aller au-delà de ces faits pour la description de leurs préjudices. Forcément, l'effet auquel nous allons aboutir sera un effet de décrédibilisation, puisque les victimes décriront un préjudice, a priori, c'est ce qui se profile, qui ira au-delà de des conséquences des faits qu'elles auront décrits. C'est donc une autre manière, mes chers confrères, de découper la déclaration et la souffrance de vos clients. La seule solution, finalement, et quelque part la prochaine étape de ce processus, cela sera l'autorisation que vous demanderont les parties civiles de faire déposer leurs clients sur la totalité des faits de l'ordonnance de clôture. C'est la suite logique de la proposition qui vous est faite aujourd'hui. Ce que je crois, c'est que satisfaire les besoins des victimes, ici des plaignants, je le rappelle, est certes important, mais que garder une logique judiciaire est encore plus. La partie civile vous dit nos clients sont des victimes d'un régime. Un, ce sont des plaignants, de même que les accusés sont pour l'instant des accusés, ils sont présumés innocents, ils ne sont pas encore coupables et ils ne représentent devant vous qu'eux-mêmes. Ils ne représentent pas encore ce régime dont on veut se servir en face pour englober la totalité de l'ordonnance de clôture dans ce procès et vous faire glisser petit à petit vers un procès plus large que celui que vous avez défini.
Je pense que vous avez fixé un cap avec l'ordonnance de disjonction. C'est un cap qui, à mon sens, est difficile à tenir parce que c'est un défi judiciaire que de subitement réduire un procès à certains faits. Et qu'aujourd'hui, vous devez résister à la tentation, même pour faire plaisir à des plaignants, de laisser ce procès glisser à nouveau vers l'ordonnance de clôture initiale. Vous devez tenir le cap, même si à mon sens, il est peut-être contestable, mais en tout cas, vous devez tenir le cap de votre décision de disjoindre ce procès. C'est ainsi que les règles de droit essentielles seront ici, dans ce cas, respectées. សូមគោរពលោកប្រធានលោកលោកស្រីចៅក្រមសួស្តីសហប្រជាសហភាពតាទាំងអស់ខ្ញុំមានការភ្ញាក់ផ្អើលជាខ្លាំងដែលទើបតែបានឮសំណើនេះនៅព្រឹកនេះតែម្ដងជាទូទៅសំណើបែបនេះគួរតែសរសេរស្នើសុំជាលិខិតអក្សរឲ្យបានមុន ដើម្បីអភិគីមានការពិចារណាផងដោយសំណើសហប្រជាសមបញ្ចូលអក្រកម្មនានាក្នុងសំណុំរឿងស៊ូនស៊ូនពីលើស៊ូន1នេះជាដើមខ្ញុំសូមជម្រាបថាយើងគួររំលឹកថាដើម្បីអះអាងពីភាសនកម្មពីការឈឺចុកចាប់ត្រូវតែមានការអះអាងពីអក្រកម្មសិនហើយដោយការមកចំនួនដែលចេញមកហ្នឹងគឺកម្រិតកំណត់ ចឹងបានន័យថាបើចង់ស្ដែងចង់សម្ដែងពីភាសនកម្មពីគឺចោចចាប់វាជាផលតែយើងអត់និយាយពីហេតុហេតុអីបានវាកើតផលហ្នឹងយើងគួរនិយាយពីអក្រិតកម្មដែរបានមានភាសនកម្មអមកក្នុងសំណុំរឿងរបស់យើងនេះនិយាយពីអក្រិតកម្មដែរកើតឡើងនៅពេលចម្លៀសដំណាក់កាលទី1និងដំណាក់កាលទី2 ចុះបើសិនសាក់សិនិយាយពីការរងទុករងទោសភាសនកម្មនៅការចំនួនលើកទី3ដែលយើងអត់បាននិយាយពីអភិសនកម្មនិយាយពីអក្រិតកម្មការចំនួនលើកទី3ផងខ្ញុំលើកទី4តើវាសមស្របឬអត់យើងនិយាយពីផលមុនអំពើតើសមស្របឬអត់នឹង1 មួយទៀតអបមាថាអីអក្រិតកម្មមួយចំនួនសាក់សីមកនិយាយផ្សេងនៅពេលក្រោយមកទៀតឡើងមកនិយាយផ្សេងតាក់ទងនឹងអក្រិតកម្មដែលជន់រងគ្រោះឬស្ដាំដឹងរបស់វានិយាយហើយនឹងតើយ៉ាងម៉េចអញ្ចឹងខ្ញុំយល់ថាសំណើនេះមិនសូវសមរម្យទេកុំតែយ៉ាងណាដូច ខ្ញុំជម្រាបពីការពិលើកមុនអញ្ចឹងថាយើងចង់បន្ថែមរឿងទៅដំណើរកាន់តែយឺតអានឹងគួរពិចារណាតែយ៉ាងណាក្តីយើងខ្ញុំទុកសេចក្តីសម្រេចជូនអង្គជំនុំជម្រះពិចារណាថាតើត្រូវសម្រេចយកមជ្ឈបាយណាមួយដែលសមរម្យដែលគួរអនុទូលយកបានគួរអនុវត្តបានសូមអរគុណ សូមជម្រាបលោកដំណាក់លោកមេធាវីនមោរំងដើមដឹងរដ្ឋវិនិច្ឆ័យបាទសូមអរគុណលោកប្រធានខ្ញុំសូមធ្វើការឆ្លើយតបបន្តិចបន្តួចចំពោះអ្វីដែលលើកឡើងដោយសហភាពតាខាងការពារក្តីតាមការពិតយើងមើលទៅលើបទពិសោធន៍ជាក់ស្ដែងដើមដឹងរដ្ឋវិនិច្ឆ័យមុនលោកស្រីដែលជាពុកមុខយើងនេះគឺទី4ហើយ3មុនដែលបានថ្លែងអំពីទុកសោកអំពីការផ្ទះសនកម្មដែលគាត់បានទទួលរងនៅក្នុងករណី 002 លើ 01 គឺទោះថាមេធាវីបានធ្វើការជាមួយគាត់ក៏ប៉ុន្តែសម្រាប់គាត់ដែលមិនមែនជាអ្នកជំនាញគឺគាត់ពិបាកខ្លាំងណាស់នៅក្នុងការបែងចែក ការឈឺចាប់របស់គាត់ទៅក្នុងក្របខ័ណ្ឌ 002 លើ 01 និង 002 ទាំងមូលដោយសារគាត់មិនមែនជាអ្នកជំនាញទេដូច្នេះជាដូចជាករណីលោកអែមអឿនស្រាប់គឺ
បាទលោកនេះអង្គជំរះសូមផ្ដល់ភារៈជូនទៅលោកជាក្រុមសំមកឡើងវិញដើម្បីធ្វើការឆ្លើយតបទៅនឹងសំណើសុំរបស់សហមិត្តវីនៅមុខតំណាងដើមម្ដងរដ្ឋបាក់វិលីឬបញ្ហាសំណើសុំក្នុងការធ្វើរិះថ្លែងអំពីបញ្ជាក់បង្ហាញអំពីទុកសោកវេទនារបស់ដើមម្ដងរដ្ឋបាក់វិលីដើម្បីដោះស្រាយបញ្ហានេះនីជំនាញពុះមុខនេះសូមអញ្ជើញលោកជាក្រុមសំមកឡើងវិញ Oui, merci, Monsieur le Président. La Chambre tient à observer que le problème qui a été soulevé ce matin est en fait un problème qui se pose dans des termes assez généraux et qui risque de se poser pour l'ensemble des parties civiles. Pour cette raison, la Chambre demandera aux co-avocats principaux des parties civiles de déposer des écritures pour détailler nettement quelle est leur position. Et la Chambre examinera s'il y a lieu à ce moment-là de demander aux autres parties de déposer des réponses écrites. Dans l'immédiat, nous avons une décision à prendre concernant ce témoin est une décision qui constituera la pratique à suivre jusqu'à ce que la Chambre ait statué sur la requête écrite. Et dans l'immédiat, la Chambre estime qu'il est sage de laisser la partie civile pouvoir s'exprimer sur l'ensemble des souffrances qui sont pertinentes pour le dossier 002. Cela étant, si les autres parties estiment que certaines déclarations faites par la partie civile sont dénuées de toute pertinence, il leur sera donné l'opportunité, une fois que la partie civile aura fini sa déposition, ses déclarations, de prendre la parole et de souligner quelle partie de ces dépositions leur paraissent dénuées de pertinence. Voilà, j'espère que ceci est clair. Donc, dans l'immédiat, on va laisser cette partie civile pouvoir s'exprimer librement à condition que ce soit pertinent pour le dossier 2. Oui, je précise que les demandes, la requête écrite qui est demandée de la part des co-avocats principaux pour les parties civiles devrait être déposée d'ici la fin de cette semaine. Oui, simplement, Monsieur le Président, je voulais simplement inviter Madame Yim Sovan à faire sa déclaration, comme la Chambre l'y a invité, en utilisant le document qu'elle a préparé, peut-être qui pourra lui être utile. Madame Yim Sovan. Madame Yim Sovan, vous pouvez faire votre déclaration et utiliser le document que vous avez préparé. ត្រៀមលក្ខណៈទុកជាមុនអញ្ជើញលោកស្រីយឹមសវណ្ណឡើងធ្វើសេចក្តីថ្លែងរៀបរាប់អំពីទុកសោកវេទនារបស់លោកស្រីដែលលោកស្រីបានជួបប្រទះនៅក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យសូមអញ្ជើញ លោកធានខ្ញុំសូមថ្លែងអំណរគុណចំពោះលោកធានខ្ញុំសូមអាននៅក្នុងចន្លោះឆ្នាំ 1975 និង 76 នេះខ្ញុំត្រូវគេវាយធ្វើបាបគេចោទនាងខ្ញុំថាជាប្រជាជន 17 មេសាទោះបីជាខ្ញុំឈឺឬ ក៏គេឲ្យខ្ញុំធ្វើការទាំងមានជំងឺដែលនាងខ្ញុំនៅក្មេង
ខ្ញុំបានចេញពីឆ្នាំ 1917 ចំរៀសនាងខ្ញុំចេញពីភ្នំពេញទៅនៅក្នុងភូមិខុំពោតិបានភូមិលេខ 5ខុំពោតិបានស្រុកកោះធំពេលនោះនាងខ្ញុំទៅរស់នៅអ្នកដប់7មេសាអ្នកមូលដ្ឋានដប់8មេសាចោលថានាងខ្ញុំស្ថិតតែខ្មាំងប្រើនាងខ្ញុំដែលអត់អាហារហូបតែគល់ច្រែស្ងោគ្មានកម្លាំងធ្វើការនាងខ្ញុំសុកចិត្តលះបង់សេចក្តីឈឺចាប់នឹងការស្លាប់ ដល់សន្សំពោតសំបីតែសន្សំពោតក៏គេថានាងខ្ញុំជាចោលលួចពោតគ្មានវាយហូបពេលធ្វើការពេលណាហូបតែមិនសូវច្រើទឹកភ្នែកខ្ញុំហូរសុខចិត្តឈឺចាប់ផ្លោចផ្សាវេទនាគេរហូតនាំនាងខ្ញុំទៅដាក់នៅកងនារីនាងខ្ញុំឈឺគេវល់ឲ្យខ្ញុំហូបវាយមួយវែកឪពុករបស់នាងខ្ញុំដឹងថាខ្ញុំឈឺសុខទៅតាមឲ្យនាងខ្ញុំមកផ្ទះខ្ញុំមកអត់បានដប់5នាទីប្រធាននារីតាមឲ្យខ្ញុំទៅវិញគេចោលថាខ្ញុំកងសេរីគ្មានច្បាប់គ្មានទម្លាប
ជីវិតខ្ញុំថ្ងៃរស់បានមួយពេលថ្ងៃពេលយប់ឡើងជីវិតរបស់ក្រុមគ្រួសារនាងខ្ញុំភ័យរន្ធត់យប់ឡើងគេនឹងយកបាយចោលទៀតពាក្យស្លោករបស់អង្គការជីកស្មៅជីកទាំងរឹសមិនឲ្យទុកខ្ញុំទុកវេទនារកអ្វីមានប្រៀបផ្ទឹមពំបានបន្ធត់ឈឺចាប់ដោយខ្លួននៅស្ទើរហើយឆ្លងកាត់នៅការឧបសគ្គគ្រប់ពេលគ្រប់វេលា ផ្នែករបស់នាងខ្ញុំពេលដែលឃើញឪពុករបស់នាងខ្ញុំកងឆ្លប់ប៉ុលពតចង់នៅនឹងមុខព្រោះដោយសារតែបាក់បែកប្រត់ប្រាស់គ្រួសារបងប្អូនឪពុកម្ដាយបន្ទាប់បន្ទុកនៅលំបាកគ្មានទីពឹងរកស៊ីចិញ្ចឹមប្អូនប្រុសស្រីនិងម្ដាយដែលខ្លួនឯងការលំបាកទាំងនេះធ្វើឲ្យនាងខ្ញុំ ចូលមន្ទីរពេទ្យឫស៊ីផ្នែកវិបត្តិផ្លូវចិត្តមានអារម្មណ៍ខ្សោយមានវិបត្តិបញ្ហាបេះដូងនឹងយល់សុបិនអាក្រក់នៅនឹងផ្នែកខ្ញុំបាក់បែកនៅបាត់បាក់ទ្រព្យសម្បត្តិជាច្រើនព្រោះតែអំឡុងខ្មែរក្រហមខ្ញុំឈឺចាប់ណាស់ព្រោះខ្ញុំកើតមកជាតិនេះ ជួបតែរឿងអភ័ព្វជួបតែរឿងវិនាសអន្តរាយក្នុងសង្គមគ្មានការចេះដឹងគ្មានរៀនជួបតែរឿងវិបត្តិអសិលធម៌រឿងតែអាក្រក់នៅចំពោះជីវិតរបស់នាងខ្ញុំជួបតែរឿងគ្មានធនធានមនុស្សតែជីវិតនាងខ្ញុំចង់ចេះដឹងចង់យល់អំពីសង្គម រៀនខ្ញុំចង់ថាខ្ញុំរៀនអ្វីឲ្យល្អនៅរស់នៅក្នុងសង្គមឲ្យមានជីវិតថ្លៃថ្នូរប៉ុន្តែនាងខ្ញុំដែលអវិជ្ជាមិនបានរៀនសូត្របំណងប៉ងត្រូវរលាយបាត់ដោយសមោតអន្តកាលទុកនៅវិបត្តិឈឺចាប់នឹងកលមួយជីវិតរបស់នាងខ្ញុំរហូតដោយសារវិបត្តិផ្លូវចិត្តខាងលើ នាងខ្ញុំសម្រេចចិត្តស្វែងទៅរកផ្លូវព្រះធម៌សម្រេចចិត្តទៅបួសដើម្បីរងាប់នៅផ្លូវចិត្តដល់ពេលបច្ចុប្បន្ននេះបានរងាប់ផ្លូវចិត្តមួយទៀតដោយសារតុលាការកងកាត់អន្តរជាតិនិងជាតិនិងអន្តរជាតិជំរំជំរះទោសនៅពួកគ្មានសិលធម៌ នាងខ្ញុំមានជំនឿទុកចិត្តភាពកក់ក្ដៅលើកាត់ក្ដីចំពោះមេដឹកនាំទាំងអស់នាងនីពេលខាងមុខឲ្យស្វែងរកយុត្តិធម៌ជនរងជាតិទាំងអស់ដែលមានគ្រោះអាក្រក់នៅក្នុងសង្គមនិងខ្ញុំតាំងនាងខ្ញុំឲ្យជាជនរងគ្រោះ ដើមដឹងរដ្ឋប្បវេណីទាំងអស់ខ្ញុំគ្មានពាក្យយោបល់អីនឹងវែងឆ្ងាយទេព្រោះនាងខ្ញុំបានសម្រេចចិត្តថាមានតែផ្លូវសុខហើយនឹងស្ងប់ហើយនាងខ្ញុំមិនអាចមានសង្ឃឹមថាពេលមុនមកនាងខ្ញុំថាមិនសង្ឃឹមថាខ្ញុំប្រឈមមុខនៅចំពោះតុលាការ ជាតិនិងអន្តរជាតិទេប៉ុន្តែនាងខ្ញុំពេលនេះបានមានមុខមានវត្តមានមកឈរមុខនៅចំពោះតុលាការជាតិនិងអន្តរជាតិនាងខ្ញុំសូមថ្លែងអំណរគុណចំពោះតុលាការជាតិនិងអន្តរជាតិដែលរកយុត្តិធម៌ឲ្យនាងខ្ញុំតាំងនាមឲ្យប្រជាជនទាំងប្រទេសជាដើមដឹងរដ្ឋប្បវេណីព្រោះនាងខ្ញុំមានតែជំងឺផ្លូវចិត្តមានទុក ជាយូរអង្វែងមកហើយមិនដឹងខ្លែងវាចាប្រាប់អ្នកណាថាអ្វីល្អអ្វីអាក្រក់ខ្ញុំដឹងថាប្រជាជនទាំងអស់
ជនរងគ្រោះប៉ុន្តែតិចនឹងច្រើនតែមានហើយប៉ុន្តែទឹកភាពដែលពេល75រហូតពី75រហូតដល់79គឺឲ្យនាងខ្ញុំយល់ច្បាស់នៅអ្វីល្អអ្វីអាក្រក់រហូតដល់សប្តាហ៍ថ្ងៃនេះហើយនាងខ្ញុំសង្ឃឹមថាតុលាការជាតិនិងអន្តរជាតិ ជួយរយុត្តិធម៌តាអ្វីល្អអ្វីអាក្រក់តាវិបត្តិផ្លូវចិត្តរបស់ប្រជាជននិងតំណាងនាងខ្ញុំតំណាងដើមរដ្ឋាភិបាលនេះទាំងអស់បាត់បង់នៅផ្លូវចិត្តនាងខ្ញុំគ្មានអ្វីខ្លែងដល់ច្រើនទេនាងខ្ញុំខ្លែងតែប៉ុណ្ណឹងនាងខ្ញុំសូមអរគុណចំពោះ ទឡការជាតិនិងអន្តរជាតិហើយសូមអរគុណនឹងលោកប្រធានជាទីគោរពបាទអរគុណតាមានភាគីណាមានម្តចង់មានមតិយោបល់គាត់សម្គាល់លើសេចក្តីថ្លែងរៀបរាប់អំពីទុក្ខសោកវេទនារបស់ដើមដឹងរដ្ឋនីរូបនេះដែរទេសូមជិញលោកមេធាវីជាតិការពីក្តីលោកអៀងសេរី ខ្ញុំក៏សម្គាល់ឃើញពីចំណុចទី1ថាគាត់មានការហូរទឹកភ្នែកហើយនេះជាគួរឲ្យការក៏សម្គាល់ប៉ុន្តែខ្ញុំមិនដឹងថាគាត់ហូរទឹកភ្នែកនឹងនៅចំពោះមុខអ្នកដតីឬក៏លួចហូរទឹកភ្នែកទេចំណុចទី1ចំណុចទី2គាត់បានថ្លែងថាមួយជាតិរបស់គាត់នេះគាត់ជួបតែរឿងអាស្រូវរឿងអាក្រក់ រឿងហេតុអក្រក់អញ្ចឹងវាអត់ឆ្លោះមិនចាំងទៅលើហេតុក្នុងរយៈពេលដែលរបបកម្ពុជាជាប្រតីទេមិនខ្ញុំប្រហែលជាគាត់ខ្ញុំមិនដឹងថាមួយជាតិរបស់គាត់នឹងគឺមុនរបបកម្ពុជាជាប្រតីផងក្រោយរបបនេះផងគាត់រងទុកទោសតែរហូតបែបនេះវាយ៉ាងម៉េចគឺថាគាត់បានថ្លែងទុកសោកនេះវាមិនក្នុងកំឡុងពេលទាំងស្រុងទេនេះជាការគាត់សម្គាល់តែប៉ុណ្ណោះសូមអរគុណ បាទសូមជម្រាបជូនលោកមេធាវីជាតិការពារក្តីលោកនួនជាសូមអរគុណសូមគោរពលោកប្រធានស្វាយស្វាយលោកស្រីខ្ញុំអាចសួរលោកស្រីមួយឃ្លាថាអក្សរលិខិតដែលអ្នកស្រីលោកស្រីបានអានមិញនេះជាលិខិតលោកស្រីសរសេរដោយដៃ ឯងឬក៏អ្នកណារៀបចំជូនអានេះមកអាចលោកមេធាវីអត់បាននៅទេមេធាវីហើយមិនបានតាក់ទងជាមួយនឹងលោកមេធាវីអន្តរជាតិកាលពីក្តីទេកាលពីថ្ងៃពេលចុងក្រោយនៃសម្ដងការថ្ងៃសុកគឺខាងក្រុមមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋនេះបានស្នើសុំរៀបចំនៅ ត្រីថ្លៃនេះជាលិខិតអសហើយអង្គជំរះបានយល់ព្រមនិងអនុញ្ញាតរួចហើយអានេះមកអាចមិនក្តាប់ព័ត៌មានមិនបានទេខ្ញុំគាត់ចង់សួរបញ្ជាក់ថាលិខិតហ្នឹងតើលោកស្រីសរសេរដោយដៃលោកស្រីឬក៏អ្នកណាសរសេរឲ្យតែប៉ុណ្ណឹងទេវាតំណងមិនសំខាន់ពីព្រោះថាអង្គជំរះបានអនុញ្ញាតយល់ព្រម ឲ្យមេធាវីនាំមុខតំណាងដើមរំដងរំនេះជួយរៀបចំគាត់តាមសំណើសុំរបស់ក្រុមមេធាវីនាំមុខតំណាងដើមរំដងរំនេះរួចហើយកាលពីសប្តាហ៍ការនៅរុស្ស៊ីលថ្ងៃសុខសប្តាហ៍មុនជួយវាអត់សំខាន់តំណងវាអត់សំខាន់ទេអរគុណ បាទសូមអរគុណលោកប្រធានខ្ញុំបាទសូមធ្វើការកត់សម្គាល់ជាលក្ខណៈទូទៅទីមួយខ្ញុំយល់ឃើញថាការប្រើប្រាស់ពាក្យពេចន៍មួយចំនួនមានភាពមិនច្បាស់លាស់មិនត្រឹមត្រូវឧទាហរណ៍ការប្រើពាក្យថាជនរងគ្រោះជំនួសឲ្យដើមនឹងរដ្ឋវេនេះជាដើមនេះវាបង្ហាញនៅភាពមិនសមរម្យពីព្រោះថាតុលាការនេះមិនទាន់ធ្វើការជំរុញរះ ទៅលើការទទួលខុសត្រូវរបស់បុគ្គលណាមួយទេដូច្នេះការប្រើពាក្យថាជនរងគ្រោះគឺមិនទាន់យកជាការបានទេទី2បើសិនជាតាក់ទងទៅនឹងករណីប្រើពាក្យជនរងគ្រោះនេះចំណោតសួរថាតើតុលាការនេះពង្រីកវិសាលភាពរបស់ខ្លួនដើម្បីមានយុត្តាធិការទៅលើការកាត់ក្តីរបបកម្ពុជាប្រជាធិបតេយ្យឬមួយក៏កាត់ក្តីទៅលើការទទួលខុសត្រូវបុគ្គល
ចំណុចមួយទៀតតកតងទៅនឹងការចោតប្រកាន់របស់តំណាងអាយកាដោយខ្លួនឯងបាទបាននេថាគាត់ការពារទៅលើបុគ្គលរូបគាត់មិនមែនការពាររបបកម្ពុជាប្រជាធិបតេយ្យទេដូច្នេះចំណុចនេះគួរតែមានការតឡាការគួរមានការពិចារណាឲ្យបានដិតដល់ហើយដែលអាចធ្វើឲ្យមានការយល់ច្រឡំទៅលើរបបការធ្វើខុសត្រូវនៃរបបកម្ពុជាប្រជាធិបតេយ្យនិងការធ្វើខុសត្រូវរបស់បុគ្គលម្នាក់ៗចំណុចមួយទៀតតកតងទៅនឹងការប្រើប្រាស់ពាក្យរបស់ដើមម្ដងរដ្ឋវេនីថាអ្នកមូ
ដែលអង្គរបស់បានផ្ដល់សិទ្ធិឲ្យភាគីដែលយើងចង់និយាយនេះគឺទៅនឹងជាភាគីខាងការពាក្តីពីព្រោះបញ្ហាដែលលើកឡើងនឹងវាអាចប៉ះពាល់ទៅខាងភាគីការពាក្តីហើយយើងក៏មិនដឹងថាគូបំណងរបស់លោកស្រីចង់បន្តតាំងនាពេលនេះឬក៏តតាំងនៅពេលដែលធ្វើរិទ្ធិសន្តិដ្ឋានបញ្ចប់កិច្ចពិភាក្សាដេញដោលព្រោះយើងនៅមាននីតិវិធីច្រើនដំណាក់កាលទៀត Je vous remercie, Monsieur le Président. Je crois qu'à partir du moment où on ouvre la porte de ce prétoire aux partis civils, il faut effectivement leur consacrer un peu de temps. Et je n'ai pas le sentiment qu'on abuse de ce temps de ce côté de là-bas. Je voulais simplement faire observer que si chaque déposition de partis civils amène des commentaires aussi peu pertinents, je crois que nous aurons quelques difficultés. Je crois qu'on peut au moins avoir la décence de respecter ce que les personnes disent. Je rappellerai aussi que ces personnes ont été reconnues comme des victimes et comme des parties civiles de façon définitive, ce qui veut dire qu'elles ont subi des faits. Il ne faut pas confondre ça avec la culpabilité qui n'est pas établie, nous sommes bien d'accord là-dessus. Mais le caractère de victime de ces personnes a été reconnu et j'aimerais bien qu'on respecte ça à l'avenir. Je voulais simplement inviter mes confrères à laisser un peu de place aux parties civiles pour s'exprimer sur leur souffrance qui me semble être la moindre des choses dans un tribunal où on se glorifie de la présence de ces parties civiles. Merci. Merci, Monsieur le Président. Je serai très court. C'est juste une observation d'ordre général. Il me semble que s'il s'agit d'entendre les observations de la défense concernant les souffrances exprimées par la partie civile, cela pourrait se faire une fois que la partie civile a quitté le prétoire pour ne pas l'embarrasser. Parce qu'il me semble que dans les observations qui ont été faites, elles ont un peu débordé de ce que M. le juge Laverne avait dit, c'est-à-dire de faire des commentaires sur les faits qui n'auraient pas été pertinents dans ce cadre. Or, ici, il y a eu des commentaires que je trouve déplacés, de l'ordre qualitatif, et il me semble que, par respect pour la victime, pour la partie civile, il serait plus approprié. Si cela doit continuer cette semaine avant que la décision soit prise par la Chambre, et nous espérons que cette décision interviendra le plus vite possible, eh bien, donc, les parties civiles puissent ne pas devoir entendre les observations faites par la défense concernant les souffrances exprimées. Je vous remercie. ខ្ញុំសូមឲ្យលោកមេធាវីការពីក្តីសូមខ្ញុំសំណូមពរសូមឲ្យកុំឲ្យមានការកត់សម្គាល់បែបនេះនៅចំពោះមុខដើម្បីរដ្ឋបាលវិញទៅពេលនេះហើយទោះយ៉ាងណាក៏ដោយដើម្បីរដ្ឋបាលវិញដែលគាត់ជាមុតិនេះគឺគាត់បានទទួលរងនៅខ្លាចជនរងគ្រោះនៅក្នុងផ្នែកផ្លូវចិត្តឬក៏ផ្លូវកាយរួចទៅហើយអញ្ចឹងទោះយ៉ាងណាក៏ដោយខ្ញុំស្នើសូមឲ្យអង្គនេះមេត្តាសម្រេចឲ្យដើម្បីរដ្ឋបាលនេះអញ្ជើញចេញទៅក្រៅហើយទើ